ឥឡូវគិតលើកឡើងធោះភាកម្ដងក៏ទេសនាឲ្យវាមានភាកអញ្ចឹងទៅសនុកញាតិញោមតាមដានស្ដាប់ដូចរឿងទូរទស្សន៍អញ្ចឹងណាមានរឿងភាកឥឡូវធោះមានភាកដែរហ្នឹងភាកធោះអាអានតាមផ្លូវពីភ្នំពេញមកដល់ចកាកស៊ូអូរាំងឪក៏ឃើញចំណុចពុទ្ធជ័យមង្គលដែលព្រះដ៏មានពភាកព្រះអង្គបានទទួលជ័យជំនះដែលជាមង្គលប្រកបដោយបុណ្យកុសលស្ដាប់ទៅនឹងធ្លាប់ចេះមានរហូតដល់ទៅ8គាថាតើគាថាទី1រហូតដល់គាថាទី8នឹកឃើញសេចក្តីនឹងល្អពីរោះស្ដាប់ហើយមិនតាន់ទាំងដែលបានសម្ដែងផងក៏គិតថាលើកឡើងនៅមួយគាថាមួយក្រែមួយគាថាមួយក្រែឬក៏មួយគាថាពីរក្រែអាចតាមសេចក្តីវែងខ្លីជូនញាតិញោមស្ដាប់អញ្ចឹងគិតថាមកសម្ដែងនៅទីនេះគិតលើកឡើងនៅគាថាទី1សម្ដែងឲ្យញាតិញោមស្ដាប់កុំថាអីថាបានណាទេអានងទៅណាញោមណាគាថានឹងហៅថាពុទ្ធជ័យមង្គលគាថាគឺជាគាថាដែលព្រះដ៏មានពភាកព្រះអង្គបានត្រាស់សម្ដែងប្រារព្ធលើបុគ្គលម្នាក់ម្នាក់ដែលព្រះអង្គទទួលយកជ័យជំនះទាំង8គាថាគាថាជាអតិខាងដើមគឺព្រះអង្គយកជ័យជំនះឈ្នះលើពពួកមារនិងពពួកមារផ្ចាញ់មារផងផ្ចាញ់អង្គុលីមារផងផ្ចាញ់នន្ទោបណ្ណន្តនិករាជផងផ្ចាញ់ពកាព្រំផងផ្ចាញ់នាងចាញ់ចានោះផងផ្ចាញ់រហូតដល់អលវកយៈនោះផងច្រើនណា8គាថាអញ្ចឹងឥឡូវទេដំបងទេនៅតពាំងដុំឃុំស្លាប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំគាថាទី1ដែលព្រះដ៏មានពភាកព្រះអង្គត្រាស់សម្ដែងជាមួយមារហើយផ្ចាញ់នៅមារនៅក្នុងនោះមានព្រះគាថាលើកឡើង8គាថាក្នុងគាថាទី1ថាពេលហុងសហសមៈភិណមមិតសាវត្ថន្តង្គគ្រីមេខលាំងអធិតខោរសសេនមិរង្គទាននីតិធម្មវិធនីចិតវាមនន្តោតន្តេចសាភវៈតតេចយមំកលៀនិនេះភាសាបាលីភាសាខ្មែរថាព្រះមនិនលោកាចារ្យផ្ចាញ់ក្រុងមារចិត្តមោហន្តនិមិត្តដៃ1000កាន់សត្រាវុធនានាជីក្រីមេខលជាតិកោជនាតខ្ទរពសធាព្រមដោយមានសេនាពលឹកលន់កងសពសៀនដោយធម្មពិធីទៀនបារមីជាប្រធានក្រុងមារចាញ់ត្រង់ញៀនប្រណមកាយថ្វាយវន្ទាឫជ័យមង្គលចូលមានដល់អ្នករាល់គ្នាដោយដៃចេះជ័យយាព្រះឈ្នះមារគ្រានោះហោសាធុមើលហ្នឹងហើយតើប្រកបបានសាធុនេះជាគាថានៅក្នុងចំណុចគាថាទី1ដែលប្រារព្ធទៅលើដំណើរសាច់រឿងរបស់មារតើត្រង់តែពេលព្រះអង្គផ្ចាញ់មារព្រះអង្គឈ្នះដោយពពួកពលមារក្នុងគាថាទី1ញាតិញោមក៏ធ្លាប់ស្ដាប់ដែរក្នុងកាលដែលព្រះដ៏មានពភាក
ព្រះអង្គទ្រង់បានទទួលចង្ហាន់របស់នាងសុជាតាកាលនោះព្រះអង្គតាំងចិត្តអធិដ្ឋានខ្លួនលោកថានឹងសោយចង្ហាន់វិញពេលដែលព្រះអង្គទ្រង់សោយចង្ហាន់បញ្ចវគិ្គយ៍ទាំង5រូបមានព្រះអញ្ញាកោដញ្ញៈជាប្រមុខព្រះហស្សិជាដើមក៏នាំគ្នានិយាយគ្នាថាយើងមិនដឹងជាបានប្រយោជន៍អ្វីនោះបំរើព្រះសថុត6ឆ្នាំអត់អាហារធ្វើបាបខ្លួនគ្មានបានត្រាស់ជាពុទ្ធឥឡូវនេះបែរជាមកសោយវិញហើយគ្មានកំណើតទេតោះទៅយើងរត់ចោលទៅចឹងគេព្រមព្រៀងគ្នាលោកហ្នឹងថារត់ចោលទៅកំណើទៀតក៏នាំគ្នារត់ចោលព្រះ7ដែនអរុវេលាសេនានិគមទៅនៅឯអិសេបតនមិគតិយវ័នតើចម្ងាយដីជិត300គីឡូញោមចោលព្រះតើសប្ដងថ្ងៃហ្នឹងឆ្ងាយបើគិតពីរឿងសាច់ជីវិញឆ្ងាយញោមព្រះដែលមានពភៈក៏ព្រះអង្គទ្រង់មកទទួលចង្ហាន់ដំបូងគឺទទួលមធុបាយៈរបស់នាងសុជាតានាងសុជាតាយកបាយៈទៅប្រគេនតាមពិតទៅថ្វាយទេវតានៅក្រោមដើមជ្រៃឯងបើទៅរាល់ឆ្នាំអញ្ចឹងព្រោះកាលតែ20ឆ្នាំមុននាងនឹងមិនបន់ស្រន់ក្រោមដើមជ្រៃសំបីបើខ្ញុំមានប្តីឲ្យមានប្តីនឹងមានវណ្ណៈស្មើគ្នាមិនបាច់មានពេកមិនបាច់ក្រពេកស្មើខ្ញុំសន្តានចិត្តដូចខ្ញុំល្អដូចខ្ញុំសមាទិដ្ឋិដូចខ្ញុំហើយបើសិនតែករណីណាមានកូនណាសូមតែមានកូនប្រុសមុនហើយបើសិនតែបានសម្រេចខ្ញុំធ្វើពិធីសែនព្រេននឹងរាល់ឆ្នាំមួយឆ្នាំម្ដងមួយឆ្នាំម្ដងមួយឆ្នាំម្ដងស្រាប់តែប្រាថ្នានឹងបានសម្រេចញោមញោមអើយប្រាថ្នានឹងបានសម្រេចនេះស្រួលហ៎បើនៅចិត្តទៀតគិតទៅបន់គេដែរនេះបើបន់ដល់18វិញទៅហ្មងលែងឲ្យបាក់ថ្មិញទៀតតើដល់ហើយបានសម្រេចនាងសុជាតាក៏ធ្វើពិធីនឹងរាល់ឆ្នាំមួយឆ្នាំម្ដងមួយឆ្នាំម្ដងនៅក្រោមដើមជ្រៃនឹងដល់ឆ្នាំទី20ព្រះបរមពោធិសត្វព្រះអង្គចេញអំពីភ្នំដង្គីស្វារិដែលហៅខ្មែរយើងតែភ្នំទុក្ករកិរិយាមកគង់ក្រោមដើមជ្រៃនឹងនាងសុជាតាមឲ្យទាសីម្នាក់ទៅសម្អាតនាងអើយនាងដល់ពេលវេលាយើងត្រូវធ្វើហើយឥឡូវនាងមុនដល់ចាប់ដើមប្រពៃពិធីនាងទៅសម្អាតក្រោមដើមជ្រៃនឹងផងនាងទាសីនោះទៅដល់ឃើញព្រះបរមពោធិសត្វគង់នៅហ្នឹងក៏ត្រឡប់មកវិញទូលទៅណាម៉ែម្ចាស់បែបថ្ងៃហ្នឹងយើងប្រពៃពិធីបានទេវតាមកចាំទទួលអត់ដឹងថាព្រះបរមពោធិសត្វទេគិតថាទេវតាញោមញ៉ាំងគិតថាទេវតាចុះជំនាន់នោះមានតានមានលោកឯណាអត់ផងគិតថាទេវតាអូទេវតានាងសុជាតាក៏សបាយរីករាយតើថ្ងៃនេះថ្ងៃឯងសែនព្រេនត្រូវទេវតាត្រូវមកទទួលអញ្ចឹងហ្នឹងសបាយរីករាយអញ្ចឹងទៅចំអិនបាយៈហើយការចំអិនហ្នឹងមាននៅក្នុងពុទ្ធប្រវត្តិល្អស្ដាប់ហ្នឹងញោមទេវតានេះទេវតានោះមានទាំងប្រអិនមានទាំងប្រព្រំមកបញ្ចូលឲ្យជារស់
បើទេវតាខ្លះមកជួយផ្លុំភ្លើងខ្លះមកជួយរក្សាភ្លើងខ្លះមកជួយបន្ថែមរសជាតិខ្លះទៀតមកជួយបញ្ចូលរសជាតិហីក៏ទៅបកកើតតាន់ថតទូរស័ព្ទឲ្យមើលទៅហ្មងខ្ញុំបើសពគ្រប់ទាំងអស់ទេវតានៅហ្នឹងញាតិខ្ញុំអស់ចាណាញាតិខ្ញុំរហូតយកមកថ្វាយព្រះបរមពោធិសត្វព្រះបរមពោធិសត្វនៃយើងព្រះអង្គទទួលនៅភិជ្ជអំពីនាមសុជាតាដំបងឡើយមិនតាន់ទទួលទេអត់មានបាទញោមអត់មានបាទពួកបាទខរិកាមហាព្រំយកទៅទុកនៅឋានព្រំឯណោះបាត់បាទទៅញោមអញ្ចឹងទៅកលេចមើលឆ្វេងស្ដាំអត់អីទទួលស្ដេចទេវតាទាំង4ដឹងញោមយ៉ាព្រះបរមពោធិសត្វត្រូវការបាទហើយអញ្ចឹងទាំង4អង្គហ្នឹងប្របាទថិតរដ្ឋវរុបខៈកវេរៈនិងវិរុលហកៈនាំគ្នាយកបាទមួយអង្គមួយមួយអង្គមួយយកមកថ្វាយប្រពុតទៅញោមដល់ទៅពេលយកមកដល់4ពេកមិនដឹងទទួលមួយណាបាទទទួលរបស់កវេរៈថិតរដ្ឋអន្តតិបាទទទួលរបស់ថិតរដ្ឋប្រកាសជាវិរុបខៈអន្តតិអញ្ចឹងព្រះអង្គទទួលទាំង4ញោមតើទទួលទាំង4យក4នឹងត្រួតគ្នាអធិដ្ឋានឲ្យទៅបាទតែមួយឃើញទេញាតិញោមអញ្ចឹងដល់បាទតែមួយបានទេវតាទាំង4នឹងពោលថាព្រះភគវីព្រះភគវីព្រះអង្គមានពភៈព្រះអង្គចេះយកអំណាចនៃបុណ្យនេះឲ្យខ្ញុំព្រះអង្គបានបុណ្យស្មើគ្នាឃើញទេញាតិញោមអត់មានចំណែនគ្នាទេទទួលបាយាសរបស់នាងសុជាតាទទួលហើយញោមអើយទទួលហើយបើទទួលហើយនាងនោះក៏ពេលដែលទទួលហើយក៏ត្រឡប់ទៅវិញទៅក្នុងសេចក្តីនឹងមានបន្តទៀតបន្ថ្មាចង់ឆក់រឿងពីដើមមកឲ្យវាជាប់ជាមួយរឿងដែលត្រូវទេព្រោះបើមិនអញ្ចឹងទេបាត់សាច់រឿងអត់សូវព្រោះដោយយើងមើលរឿងនាងថងខ្វាវណាកាលថ្មនៅក្មេងៗមិនទាន់បួសអូមិនបាច់ទេចូលចិត្តនាងថងខ្វាវបើមើលពីដើមបានថងខ្វាវនឹងល្អមើលនឹងអាខាវញោមវិស័យចៃឯនោះកាលហ្នឹងមិនរឿងអញ្ចឹងតែឥឡូវរឿងហ្នឹងវាបាត់ទៅកាលហ្នឹងថ្មធ្លាប់មើលរឿងអញ្ចឹងដល់ទៅពេលយើងមើលពាក់កណ្ដាលរឿងមើលមិនល្អមើលមែនទេញោមតាពាំងដុំដល់ទៅពេលយើងមើលចាប់ដើមទីសាច់រឿងដំបូងទៅនេះល្អមើលអត់ឥឡូវរឿងគាថាហ្នឹងអញ្ចឹងដែរចាប់ពីរឿងហ្នឹងទៅល្អស្ដាប់អញ្ចឹងបានអាត្មាដែរទេរឿងភីហ្នឹងភីហើយភីហើយចាប់ដើមភីទីទៀតស្លេះឥឡូវទៅព្រោះមែនទេអេវ៉ាំងតែឥឡូវមិនតាន់សូវព្រោះទេទីទៀតតែព្រោះមែនទេអេវ៉ាំងដល់ពេលព្រះបរមពោធិសត្វព្រះអង្គទទួលហើយក្នុងបាយាសមួយដុំតាមព្រះអធិកថាលោកបជាថាពំនូតនៃបាយាសនឹងគឺប្រប៉ិនក្របថ្នោតនេះលទ្ធុបាយាសប្រប៉ិនក្របថ្នោតហើយថ្នោតមិនមែនថ្នោតសម័យនេះទេថ្នោតសម័យព្រះមិនដឹងមកក្របប៉ុន្មានណាទៅដឹងបើជាង2000ឆ្នាំទៅហើយញោមសង្ស័យមកក្របបែបប្រប៉ុនផ្ដលខាត់អីចឹងទៅមិនដឹងបើមិនអញ្ចឹងផ្លែដូងអីចឹងទៅព្រះបរមសម្ពុទ្ធលោកពូតបាន49ពំនូតតើពូតណា49ពំនូត49ពំនូតនេះព្រះបរមពោធិសត្វព្រះអង្គសោយតែម្ដងទេសោយអស់នេះអស់ញាតិញោមអស់បានតែសោយអស់ព្រះអង្គអត់សោយអាហារ49ថ្ងៃទៅមុខទៀតឃើញទេញាតិញោម
7សប្តាហ៍ព្រះអង្គមិនសោយអាហារឯណាណា7ដងវាឡើងប្រមាណ49ហ្នឹងហើយអត់អាហារ49ថ្ងៃដែរព្រះអង្គទ្រង់សោយហើយយកភីកមាសហ្នឹងទៅបណ្ដែតទឹកតើទៅបណ្ដែតទឹកនៅក្នុងស្ទឹងហើយបណ្ដែតទឹកនេះព្រះអង្គទ្រង់អធិដ្ឋានថាបើអាត្មាអញនឹងប្រកាសជាត្រាស់ដឹងនៅក្នុងថ្ងៃនឹងមែនសុំឲ្យភីកនេះអណ្ដែតឡើងបច្រាស់ទឹកតែបើមិនត្រាស់ដឹងទេអណ្ដែតបដោយទឹកទៅក៏ទៅចុះទៅណាទៅចុះបដែតទៅញោមស្រាប់តែវាអស្ចារ្យត្រង់ដែលថាភីកដែលអណ្ដែតទៅហើយមិនទៅបណ្ដោយទឹកបែរជាទៅបច្រាស់ទឹកទៅរហូតបានចំនួន80ហត្ថ80ហត្ថក៏លេចទៅញោមលេចទៅទៅទាំងកិច្ចជាមួយនឹងភីកមុននោះ3មុនរបស់ពុទ្ធកកសន្ធោពុទ្ធកោនៈកមโนប្រពុទ្ធកសបោភីកនេះទៅអណ្ដែតចូលទៅខាងក្រោមទៅកិច្ចខាងក្រោមចូលទៅសោកខាងក្រោមភីកមុនហ្នឹងឯងធ្វើឲ្យឋានបច្ចុងនេះទាំងមូលហ្នឹងរំជួយរំជួយញាប់ញ័រកក្រើករហូតដល់ស្ដេចកាលនិកភ្ញាក់ឡើងញោមតើបន្លឺឧទានវិចារបស់នេះហ្នឹងថាអីយ៉ាពីម្សិលត្រាស់មួយអង្គឥឡូវត្រាស់មួយទៀតឃើញទេអានឹងគេដេកម្ដងភ្ញាក់ម្ដងពុទ្ធត្រាស់ម្ដងឲ្យតែគេភ្ញាក់ពុទ្ធត្រាស់ម្ដងឥឡូវដេកទៀតមិនតាន់ភ្ញាក់ទេចាំមើលតើពុទ្ធក្រោយត្រាស់ទៀតគេភ្ញាក់ទៀតអញ្ចឹងព្រះអង្គក៏មកគង់ព្រះមកគង់នៅក្រោមដើមពោធិព្រឹក្សដែលបានស្គៀបើអំពីសោថយព្រាមហ្នឹងយកមកគង់គង់ហ្នឹងគង់3កន្លែងញោម4កន្លែងគង់ហ្នឹងគង់ម្ដងបែរប្រភ័ក្រគង់បែរប្រភ័ក្រតលិចប្រភ័ក្រមុខប្រភ័ក្រព្រះអង្គហ្នឹងទៅសណ្ដៅទៅគុលពោក្នុងហាក់ពេលនោះហាក់បីដូចជាផែនប្រត់ទៅពីរទាំងមូលក៏ក្រើករំពើកញាប់ញ័របញ្ជាក់ប្រាប់ព្រះអង្គថាទីនេះមិនជាទីកើតនៃរតនបល្ល័ង្កទេព្រះអង្គបានព្រះអង្គបដូរទីតាំងទៅខាងជើងដើមពោធិព្រឹក្សបាទបែរប្រភ័ក្រចូលមករកដើមពោមិនមែនបែរប្រភ័ក្រចេញទេណាញាតិញោមបែរប្រភ័ក្រចូលមករកដើមពោធិព្រឹក្សពេលនោះហាក់បីដូចជាមានសញ្ញាមកប្រាប់ថាទីនេះក៏មិនមែនជាកន្លែងកើតនៃរតនបល្ល័ង្កដែរព្រះអង្គព្រះអង្គបដូរទីតាំងទៀតទៅគង់នៅខាងលិចដើមពោធិព្រឹក្សម្ដងក៏ផ្ដល់សញ្ញាដូចគ្នាអញ្ចឹងក៏មកខាងត្បូងម្ដងដូចគ្នាអញ្ចឹងបានព្រះអង្គគង់នៅក្រោមដើមពោបែរប្រភ័ក្រមកទិសខាងកើតព្រះបតិព្រះអង្គបែរទៅទិសខាងលិចញាតិញោមយល់ទេព្រះបតិព្រះបតិស្អីទៅញោមប្រែថាខ្នងឃើញទេញាតិញោមបាទអញ្ចឹងបែរលេខតែដើមពោនៅខាងក្រោយខ្នងព្រះអង្គព្រះអង្គគង់ខាងកើតដើមពោបែរប្រភ័ក្រទៅទិសខាងកើតក្នុងខណៈពេលនោះស្ដាប់តែរតនបល្ល័ង្កក៏ផុសចាំត្រព្រះអង្គតែម្ដងឃើញទេផុសហ่ะញាតិញោមរតនបល្ល័ង្កនឹងផុសហ่ะផុសឡើងមកអស់ចាណារតនបល្ល័ង្កញាតិញោមតែយើងវាមិនឃើញវាមិនដឹងយ៉ាងម៉េចខ្លះអស់ចាម៉េចបើកើតមិនទាន់កាលហ្នឹងសង្ស័យកើតទេប៉ុន្តែឡៃទៅនៅសបាយជាមួយអំពើបាបឬក៏កាលហ្នឹងនៅប្រែតផងមិនដឹងមិនទាន់មកញោម
ហើយបើមិនអញ្ចឹងអាឡៃនៅទេវធីតានោះព្រះត្រាស់ណាត្រាស់ទៅអញអត់ខ្វល់ព្រះនៅឋានមនុស្សអញនៅតាវតឹកនេះអាឡៃតាសបាយកានឹងហេងសោយនេះឧទាហរណ៍ណាញោមតើមួយប៉ាឡោជាមួយអីនោះនោះឋានទេវតានោះអាត្មាទេវបុត្រញោមទេវធីតាចឹងទៅមិនបានខ្វល់រឿងព្រះអង្គត្រាស់កានឹងយើងវាមិនដឹងតែរតនបល្ល័ង្គនឹងផុសឡើងព្រះអង្គគង់នៅលើរតនបល្ល័ង្គនឹងហើយព្រះអង្គទ្រង់អធិដ្ឋានដល់ខ្លួនព្រះអង្គថាពេលនេះវេលានេះខណៈនេះប្រសិនណាបើតថាគតអាត្មាអញនោះមិនបានត្រាស់ជាពុទ្ធទេសូមឲ្យស្បែកសរសៃឆ្អឹងរបស់អាត្មាក្រៀមទៅសូនទៅវិនាសទៅមិនចោះចេញអំពីរតនបល្ល័ង្គនេះឡើយអធិដ្ឋានហើយអញ្ចឹងក្នុងខណៈនោះមីមានចិត្តបាបខ្ញុំស្គាល់មីទេបើមីមកស្អាដាក់រោមីរៈមកស្អាដាក់រោមីរៈវចនានុក្រមរបស់សម្ដេចជាអង្គម្ចាស់ចូតតញ្ញណាជួនណាតលោកប្រែថារីរាំងមីប្រែថារីរាំងមីប្រែថាអ្នកសម្លាប់មីប្រែថាជាទេវបុត្រមួយរូបដែលនៅឋានជាន់ទី6តាមវចនានុក្រមលោកសរសេរអញ្ចឹងឯងខ្ញុំមាននឹងឯងលោកជ្រាបគណៈចិត្តព្រះបរមពោធិសត្វជ្រាបដឹងថាព្រះសុធាត់នេះបើយើងមិនទៅរៀបរៀងទេព្រះសុធាត់នេះកំពុងតែកន្លងបងនៅពពួកពលមីហើយប្រកាសជាបានត្រាស់ដឹងជាពុទ្ធត្រាស់ដឹងហើយយើងប្របាក់គ្រប់គ្រងហើយប្រកាសជាសធត់នេះនាំមនុស្សរាប់ម៉ឺនរាប់កោតអ្នកឲ្យរួចកណ្ដាប់ដៃរបស់យើងមិនខានចឹងតោះអាដែងនឹងគឺសេនារបស់គេណាញោមលើកតបលើកពលទៅសំដៅទៅមណ្ឌលពោធិព្រឹកមណ្ឌលពោធិព្រឹកសប្ដងៃគេហៅថាស្រុកមួយឈ្មោះស្រុកកិយាស្រុកហ្នឹងអាស្រុកកិយាឬហៅថាកន្លែងពុទ្ធកិយាបានអ្វីដែលគេស្គាល់គេហៅថាស្រុកកយាតើនៅនឹងរដ្ឋប៊ីហាប្រទេសឥណ្ឌាសប្ដងៃហ្នឹងឯងខ្ញុំតើមីក៏ចូលសម្រុកទៅក្នុងកណៈដែលមុនមីមកទេវតាមកច្រើនណាស់នៅមណ្ឌលពោធិព្រឹកហ្នឹងឯងខ្ញុំទេវតាក៏មកប៉ិនក៏មកស្ដេចទេវតាទាំង4ក៏មកនាងទេវធីតាក៏មកកាលនេះណាបញ្ចងនេះស្ដេចនេះនាំស្រីរបាំរបស់នេះ500នាក់មករំថ្វាយក្រោមដើមពោធិព្រឹកហ្នឹងអស់ចាស់ណាញាតិញោមតើយើងមនុស្សធម្មតាមើលមិនឃើញទេតើបុគ្គលដែលបរិបូរដោយគុណបុគ្គលដែលជាអមនុស្សមានឫទ្ធិដូចគ្នាបានមើលឃើញតើអស់ចាស់ណាសម្បើមណានៅក្រោមមណ្ឌលពោធិព្រឹកមករំសាទៅការថ្វាយព្រះបរមពោធិសត្វព្រះអង្គមុននឹងពេលព្រះអង្គត្រាស់ដឹងអស្ចារ្យព្រះអង្គសម្បើមព្រះអង្គវិសេសព្រះអង្គថ្លៃថ្លាអាឡ័យតន្ត្រីប្រគំអាឡ័យតនីនាងរបាំនោះរំថ្វាយទេវតាអាឡ័យតសាទុកាមីឯនេះលើកតបមកដល់ញោមសន្ធិពលរបស់មីឡើងរំជួយនៃផែនចក្រវាលទាំងមូលសន្ធិមីឯញោមទេវតាឯនោះលើសន្ធិនៃមីតែទេវតាក៏អត់ខ្លាំងជាមួយមីខ្ញុំតែទេវតានៅឋានៈតូចជាងប្រធមជាន់ទី1ជាន់ទី2
ឯមាននៅជាន់ទី6បរិនមិត្តវសវតីញោមបរិនមិត្តឋាននោះអញ្ចឹងឮសន្ធឹកមានអ្នកនេះរត់ចោលរត់ចោលព្រះអស់ទេវតាប្រុសក៏រត់ទេវតាស្រីក៏រត់ទេវតាយាយក៏រត់ទេវតាតាក៏រត់ទេវតាកលោះក៏រត់ទេវតាមីម៉ាយក៏រត់អត់មាននៅចិត្តព្រះទេញោមរត់ចោលព្រះទាំងអស់តាមក្នុងពុទ្ធប្រវត្តិលោកបច្ចៈតទេវតាខ្លះរត់ចោលព្រះហើយទៅពួននៅកំពូលភ្នំព្រះសម័យអឺតក្បាលលឹមលឹមមើលព្រះចាំមើលព្រះឈ្នះឯមីឈ្នះគេគេទៅចាំមើលអញ្ចឹងឯងញោមដល់ទៅពេលនេះបញ្ចុងនេះឯនោះស្ដីរបាំយកមក500នេះអាឡៃទៅរំឮសន្ធឹកអញ្ចឹងនាំរត់ទៅចូលបញ្ចុងនេះអស់ចូលទៅដល់ឋានបញ្ចុងនេះដេកខ្ទប់ដៃទៀតខ្ទប់មុខមកមកឃើញមីខ្លាចមីណាញោមចឹងក្នុងគណៈពេលនោះព្រះបរមសម្ពុទ្ធនៅឯកោតែមួយព្រះអង្គឯងមើលឆ្វេងមើលស្ដាំបាត់អស់ហើយមីនេះលើកតបឡើងមកអង្គិតព្រៃញោមតើអង្គិតព្រៃស្រាប់តែមកដល់សន្ធប់ដាក់ព្រះបរមពោធិសត្វតើសន្ធប់ដាក់ព្រះអង្គណាណែសធាត់ញោមអើយនេះអាត្មាឧទាហរណ៍តាមគេទេណាមិនមែនអាត្មាសំដែងរឿងនឹងថាអញ្ចឹងទេណាតែឧទាហរណ៍ឲ្យយើងដឹងតែកាលនោះមកនិយាយថាអញ្ចឹងណែសធាត់ចោះចេញពីបលាំងបលាំងនេះមិនមែនរបស់សធាត់ឯងទេគឺជាបលាំងរបស់យើងឯតាថាអញ្ចឹងឯងញោមឆាប់ចោះចេញទៅអ្នកឯងនោះមិនសមទេមិនសមមកគង់លើរតនៈបលាំងដ៏វិចិត្រល្អអញ្ចឹងទេអ្នកឯងមិនសមទេចោះចេញព្រះបរមពុរិស័ទព្រះអង្គតបថាមិនមែនតបសំឡុតទេតបព្រោះមនាលមីអើយហេតុអីបានមីឯងថាបលាំងនេះជាបលាំងរបស់អ្នកឯងទៅវិញតើបលាំងនេះកើតតាំងអំពីពេលណាមកមីតបថាមនាសធន់បលាំងនេះណាកើតពេលណាម៉ោងណាយើងមិនដឹងទេបណ្ដឹងតែអានឹងរបស់យើងបើអត់ដឹងពេលកើតផងបើដឹងអានឹងរបស់យើងឃើញទេញោមដូចសតថ្ងៃនោះអញ្ចឹងមនុស្សយើងឆ្លោះគ្នាតែចង់តែឈ្នះណាញោមខុសហើយក៏ប្រឹងទៅជេរគេក៏មានដែរខ្លួនឯងខុសសោះណាគេតែនិយាយខុសខុសខុសអញជេរឈ្នះសិនបើខុសអញនៅស្ងៀមគេថាអញថោកជេរសិនជេរប្រោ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 ប៉ុន្តែនិយាយអីខុសអញដឹងតែខុសប៉ុន្តែជេរសិនខ្លាំមនុស្សដឹងតែខ្លួនឯងខុសប៉ុន្តែតែឈ្នះជជែកយកឈ្នះសិនជឿជឿថាមានទេញាតិជឿទេមានប៉ុន្មែននៅតាពាំងដុំទេអូតាពាំងដុំណាតាចេះជេរពាំងដុំយើងស្រអ្នកល្អទាំងអស់នោះនេះនិយាយតាពាំងរីយតាអើតាពាំងដុំអត់ទេខ្លាចដឹងតែខ្លួនឯងនឹងគឺខុសហើយតែនៅតែជែកយកឈ្នះមកពីអញ្ចឹងហើយបានរឿងមិនចេះចប់ប្តឹងដល់មេភូមិមេភូមិកាត់ក្តីមិនឈ្នះមេឃុំទៅឃុំឈ្នះឡើងទៅស្រុកស្រុកមិនឈ្នះទៅខេត្តខេត្តមិនឈ្នះទៅតុលាការកំពូលទៅដល់គេកាត់ក្តីដឹងឈ្នះដឹងចាញ់អស់ហើយលីងទាំងសងខាងហើយបានស្អីទៅវិញតើបានឈ្នះមកវិញហើយឈ្នះបានអីតើអស់លុយឈ្នះប៉ុន្តែឈ្នះប៉ុន្តែអស់លុយចុះមិនបានចង់ឈ្នះហេកុំឲ្យកុំឲ្យមនុស្សនឹងបានដែរមនុស្សយើងច្រើនអញ្ចឹងបើកុំយកឈ្នះមនុស្សអត់សូវឆ្លោះគ្នាទេញោម
តែណាស់តែរត់តែឈ្នះរៀងខ្លួនតែហើយបើមនុស្សយើងអត់ចង់ឈ្នះទេញោមស្រួលទេអត់ចង់ឈ្នះទេស្រួលទេអត់មានរឿងទេញោមចំណាំមើលចុះអត់ដែលមានរឿងទេតែមនុស្សណាស់តែចង់ឈ្នះហើយមនុស្សកាលណាចង់ឈ្នះជ័យជំនះមួយយ៉ាងដែលឈ្នះនឹងគឺនឹងត្រឡប់មកឈ្នះលើខ្លួនវិញមិនខានអញ្ចឹងបានព្រះអង្គសម្ដែងថាអត្តាហវេជីតាំងសាយោការឈ្នះខ្លួនឯងគឺជាការប្រសើរណាព្រះអង្គសម្ដែងអញ្ចឹងញោមញោមអើយអញ្ចឹងព្រះអង្គមិនដែលសរសើរជ័យជំនះឈ្នះលើអ្នកដតីចេះជារឿងប្រសើរអត់ទេអត់ដែលមានព្រះអង្គណាសម្ដែងសរសើរឈ្នះអ្នកដតីប្រសើរណាស់ឈ្នះសត្រូវប្រសើរណាស់ឈ្នះអ្នកខ្លាំងដោយឫទ្ធិប្រសើរណាស់ឈ្នះអ្នកខ្លាំងដោយប្រាជ្ញាប្រសើរណាស់ឈ្នះអ្នកខ្លាំងដោយសម្ភារវុធប្រសើរណាស់អត់ដែលមានតែព្រះអង្គសរសើរអ្នកឈ្នះខ្លួនឯងឃើញទេញ៉ែនេះពីរមែងរងាប់ដោយកាមមិនចង់ពីអ្នកបៀតបៀនគ្នារមែងរងទុកអ្នកឈ្នះខ្លួនឯងរមែងបានសុខចិត្តស្រួលស្រណុកព្រោះអត់សត្រូវឃើញទេញ៉ែនេះឈ្នះខ្លួនឯងគឺជារឿងប្រសើរឈ្នះអីឈ្នះលោភៈឈ្នះកំណាញ់ហ្នឹងណាធ្លាប់ទៅស្វាត់យាយអើយកឋិនណែហោះឋិនណាឋិនអញទៅនេះអានេះស្វាត់ដែរណែញោមអើយាយអើយបនណទៅវត្តអីយាយហោះវត្តអូវអញវត្តអញអូវអញទៅណោះនឹងសស្វាត់ដែរញោមសស្វាត់ដែរបនណាក៏មិនទៅល្អណាក៏មិនធ្វើស្អីណាក៏មិនខ្វល់នឹងអានឹងឈ្នះនឹងឈ្នះស្វាត់នឹងហ្នឹងញោមស្គាល់ស្វាត់ទេហេកៃឡូស្រុកនេះស្រុកនោះនិយាយខុសគ្នាកំណាញ់ស្វាត់ដោយពាក្យគេថាកំណាញ់រិះប្រតបត្តិចង់មានធ្វើបាបបំពេញឃ្លានចង់ល្អប្រព្រឹត្តអាក្រក់ត្បិតខ្លាចក្ររស់អសិលធម៌ចិត្តអប្រីអ្នកក្រធ្វើចោលលួចប្រអត់ឃ្លៀតអីចោះចោលអ្នកមានលួចព្រោះអ្វីមានពឹសដោយពោះរសនាំភ័យងាប់តអវជ័យព្រោះតណ្ហាកម្មអ្នកកាត់ក្តីរឿងសត្វលោកមិនស៊ីសំណុកមិនមុសាកាត់យុត្តិធម៌តាមហេតុការប្រព្រឹត្តយ៉ាងណាបានយ៉ាងនោះណាញោមណោះចឹងឯងតែត្រង់តែថាពេលខ្លះឈ្នះខ្លួនឯងគឺជារឿងប្រសើរឈ្នះកំណាញ់ឈ្នះខ្ជិលកោសជ្ជខ្ជិលទៅអូនឹងអ៊ីសាច្រណែនអ្នកច្រណែនច្រណែននឹងក៏ត្រូវឈ្នះដែរណាញាតិញោមគេមានជាខ្លួនតែបានទេផ្ទះនោះចិត្តគ្នាឲ្យតែយើងលើបន្តិចចាប់ដើមមកហើយហួរគ្នាតើមិនដែលចេះមានមេត្តាចិត្តទេសពថ្ងៃតាមភូមិនិគមជនបទគ្រប់កន្លែងឲ្យតែមានរៀងលឹះបន្តិចចាប់ផ្ដើមដើរជន់គេចង់ផ្ៀងអស់មកភូមិតើបើនេះនិយាយស្រុកគេនោះទេមិនមែនស្រុកយើងនេះទេតើចង់ជន់គេអស់មកភូមិពេលខ្លះរៀងសម្បូរត្រាប់បន្តិចអត់និយាយរកគេក៏មានដែរគ្មានសិតតែអត់ដល់អញនិយាយអញតែអញមួយគឺចប់គ្មាននិយាយជាមួយបានអើយមានដល់អញម្នាក់ហ្នឹងហ៎គេនេះញោមណាតែអូយកូនម្នាក់ហ្នឹងវាមិនខ្វាន់បើដូចកូនអញហ្នឹងណាអាហ្នឹងតែត្រង់តែចំណុចតាឈ្នះយកឈ្នះឈ្នះអ៊ីសាឈ្នះការច្នែនគ្នាហ្នឹងច្នែនគ្នាគ្មានបានអីទេញោមយកឈ្នះគ្នាអត់បានអីទេយកអានុភាពទ្រព្យសម្បត្តិខ្លាំងជាងគ្នាក៏អត់មានបានអីដែរ
យកសម្រាប់ដែលស្អាតជាងគ្នាក៏អត់មានបានអីដែរចុងក្រោយបានតែមកកញ្ចប់ប៉ុណ្ណឹងឯងបើដុតបានមកកញ្ចប់តែបើកប់បានចំណៃដីឃើញទេញោមតន្ទិញតប់បើដុតបានមកកញ្ចប់តែបើកប់បានចំណៃដីតែប៉ុណ្ណឹងឯងអត់មានបានអីទេប្រឹងចង់ដាច់ខ្យល់មួយថ្ងៃទៅមួយថ្ងៃមួយម៉ោងទៅមួយម៉ោងមានតែណាពេលទំនេរញោមអត់មានទេប្រឹងរកលុយប្រឹងរកសម្បត្តិប្រឹងរកទ្រព្យប្រឹងរករហូតដល់អាយុ80នេះសល់ប្រមាណហើយអត់តាន់សល់អីផងសល់ត្រឹមសក់ស្កូវសល់អីទៀតហេសល់ស្បែកជ្រួញចាទ្រព្យដែលរកបានប្រមាណចែកកូនអស់ទៅហើយអញ្ចឹងខំប្រឹងរកចែកកូនតើលកូនគេរកគេមិនចែកឲ្យម៉ែទេគេចែកកូនគេទៀតទេជឿទេញ៉ែខ្ញុំជឿទេយើងប្រឹងរកទុកចាយកូនកូនគេប្រឹងរកចាយកូនគេទៀតអត់មានទុកអត់មានកូនគេថាហើយខំប្រឹងរកថ្ងៃហ្នឹងខ្ញុំជាខំណាស់អ្នកក៏លោកបានដីខ្លះលុយខ្លះទុកចាយម៉ែអូដីចាំមានមយោថែមណាស់ខ្ញុំណាស់ជឿមជឿបើជឿខ្លះទៅបើមិនជឿចាញ់ប៉ាឡោហើយអាហ្នឹងតែត្រង់ចំណុចហ្នឹងដែលអាត្មាលើកថាឈ្នះគឺឈ្នះខ្លួនឯងតើអត្តាអវេជីតាំងសាយោការឈ្នះខ្លួនឯងគឺជាការប្រសើរជីជំនះការឈ្នះខ្លួនឯងមិនមានអ្នកដតេណាមកឈ្នះលើយើងម្ដងទៀតទេតើអញ្ចឹងបានមានមកស្រែកថាណែសធាត់ចោះចេញបលាំងនឹងបលាំងយើងឯណាបានព្រះអង្គថាមីមីឯងមានដឹងថាបលាំងកើតតាំងពីពេលណាហេអត់ដឹងទេបើដឹងអានឹងរបស់យើងឃើញទេអត់ដឹងផងឯថាអានឹងរបស់យើងបានបងតបថាមនាលមីបលាំងនេះជារបស់យើងទេគឺកើតដោយបុណ្យនៃបារមីរបស់យើងដែលយើងខំបានបំពេញហើយទានអ្នកបារមីសីលៈបារមីនេកមៈបារមីបញ្ញាវិរិយខន្តីសច្ចៈអធិដ្ឋានមេត្តាឧបេក្ខាតានឹងវាសំនឹងរបស់តថាគតដែលត្រូវអង្គុយលើរតនៈបលាំងនេះបានមានស្រែកឲ្យព្រះអង្គថាណែសធត់មើលឯណាឯណាផោះតាំងឯណាសាក់សៃថាបលាំងនឹងបលាំងសធាត់ឯងមើលឯណាអ្នកសម្គាល់ថាជួយសាក់សៃថានឹងបលាំងណែឯងបានព្រះអង្គសួរចោះមីឯងថាបលាំងនឹងជាបលាំងរបស់មីឯងឯណាទៅសាក់សៃឯណាទៅផោះតាំងថានឹងជារបស់មីឯងនោះបានមីគេថាណាកូនចៅយើងនឹងពលតបយើងនឹងបានពលតបរបស់មីគេស្រែកឡើងខ្ញុំមកខ្ញុំម្ចាស់ជាសាក់សីឲ្យស្ដាច់របស់យើងឃើញទេញ៉ែនេះហ្នឹងដល់ទៅមីសួរថាតើឯណាទៅផោះតាំងសាក់សីរបស់សធាត់ឯងបានព្រះអង្គចង្អុលទៅព្រះធរណីញាតិញោមដែលឃើញរូបគំនូរទេដែលឃើញទេរូបគំនូរចង្អុលទៅព្រះធរណីថានឹងព្រះធរណីនឹងឯងគឺជាសាក់សីរបស់យើងថាបលាំងនេះជាបលាំងរបស់យើងក្នុងខណៈពេលនោះផែនដីរំជួយទៅហ្មងខ្ញុំញាប់ញរញាប់ញររំជួយនឹងចង់បាននេះតែខ្ញុំព្រះអង្គគឺជាសាក់សីព្រះអង្គចង់បាននេះតែអញ្ចឹងឯងខ្ញុំតង់មិនចប់តែឡាមិនចប់ប្រើយុទ្ធវិធីខ្ញុំមីប្រើដំបងគឺប្រើឲ្យមានភ្លៀងខ្ញុំភ្លៀងនោះគឺភ្លៀងមកដោយសត្រាវុធភ្លៀងនោះបាទភ្លៀងអាវុធហ្នឹងមិនមែនភ្លៀងទឹកទេភ្លៀងអាវុធទេខ្ញុំអាវុធហ្នឹងគឺធ្លាក់មកចំព្រះអង្គហ្នឹងតែមកសិតតែអាវុធមកដល់កន្លែងព្រះអង្គស្រាប់តែទៅជាផ្កាទៅខ្ញុំ
ទៅជាពិដានចងពីលើព្រះអង្គស្អាតផ្កាសាទុការទៅអស់វិធីសាស្ត្រប្រើមួយទៀតប្រើភ្ជុះភ្ជុះហ្នឹងគឺភ្ជុះកាត់កពូលភ្នំនោះមកភ្ជុះមានដុំថ្មភ្ជុះមានកពូលភ្នំមកមកទាំងដុំថ្មមកទាំងកពូលភ្នំទេវតានៅលើកពូលភ្នំព្រះសម័យអឺតក្បាលលឹមលឹមដឹងមិនម៉េចទេដឹងបានយើងឯងបានគេទេបើមកម្លឹងម្លឹងឡាងឹតដីម្លេះម្លេះនោះសង្ស័យព្រះសធាត់ទៅហើយទៅជាមួយកពូលភ្នំហ្នឹងមកងឹតឈឹងអញ្ចឹងឯងខ្ញុំឯងមកដល់ព្រះបរមពុរិស័ទទៅជាផ្កាណាទៅជាកម្រងផ្កាទៅជាសន្តិយីអីចឹងទៅញាតិញោមដល់ទៅពេលវិធីនឹងប្រើមិនបានទៀតខ្លួនឯងនឹងនិមិត្តដៃ1000ខ្លួនមួយបណ្ដៃ1000ណាញោមដល់ទៅពេលនិមិត្តដៃ1000ខ្លួនមួយខ្លួនមីមួយនិមិត្តដៃ1000អាដៃ1000នេះកាន់អាវុធគ្រប់ដៃ1000ដៃនេះមួយកាន់អាវុធនេះដៃនោះមួយកាន់អាវុធនោះដៃនោះមួយកាន់អាវុធនោះដោយអាត្មាលើកឡើងថានិមិត្តដៃ1000កាន់សត្រាវុធនានាឃើញទេញាតិញោមជីគ្រីមេខលជាតិគឺតម្រៃតម្រៃឈ្មោះហ្នឹងញាតិញោមបើកោជនាតខ្ទោផោះសុធាព្រមដោយមានសេនាពុនលឹកលន់កងកងសពសៀតបាទនេះទៅច្រើនពេកលន់សន្ធឹកពេកឡើងលន់ពេញផោះសុធាគឺពេញផែនដីហ្នឹងលន់ទាំងអស់ហ្មងញោមកាន់ទៅរកព្រះគប់ទៅរកព្រះប្រយុទ្ធជាមួយព្រះព្រះគង់ទៅស្ងៀមពិចារណាបារមី10និងមហាបរិច្ចាគ5ដែលធ្លាប់បានបំពេញហើយតម្រៃនឹងក៏ធ្លាប់បានធ្វើទៀនហើយកាលនៅជាព្រះវេសន្តរអញ្ចឹងអំណាចនៃបុណ្យនឹងឯងអត់មានគិតអីទេគិតតែពីរឿងបារមីនៃបុណ្យបែរទៅជាអាវុធទាំងអស់វាទៅជារឿងផ្កាសាទុការទៅជាដល់ព្រះបរមពុរិស័ទទៅវិញហ្នឹងណាញោមមើលញោមអស្ចារ្យណាញោមមែនទេបើហើយមើលមានឡើងលន់សន្ធឹកដីឯងព្រះអង្គគង់ដល់ម្អងឯងនាង500នាក់នោះទៅឋានបុជងនេះដេកខ្ទប់មុខទៀតខ្លាចទេវតាឯនោះគិតទៅព្រះមិនដឹងយ៉ាងម៉េចទេព្រះសធតសង្ស័យម៉ត់នោះហ្នឹងតែទីបំផុតមានឯងយកជ័យជំនះឈ្នះព្រះអង្គមិនកើតទេញាតិញោមគ្រប់សិលវិធីគ្រប់វិធីសាស្ត្រមានច្រើនទៀតណាមិនមែនមានតែប៉ុណ្ណឹងទេប៉ុន្មានវាខ្លីតាមពិតនោះវាត្រូវច្រើនទៀតណាបើចង់ច្បាស់ស្អែកមុនមកទៀតមកណាងីធ្វើបុណ្យបើនឹងនេះដែលស្មាលើកឡើងថាច្រើនណាស់ប៉ុន្តែនេះសំដែងដោយសង្ខេបថាអញ្ចឹងស្ដាប់តែមិនអាចយកជ័យជំនះឈ្នះលើព្រះបរមសម្ពុទ្ធបានក៏បាក់បោកខ្លោចខ្លាចតើក្រុងមាចាញ់ទ្រង់ញៀនប្រណំកាយថ្វាយវន្ទាឃើញទេញាតិញោមចាញ់ព្រះអង្គហ៎អស់ហើយអស់អស់ចម្រើនហើយស្អីក៏អត់ដែរភ្លៀងក៏មិនឈ្នះអាភ្ជុះក៏មិនឈ្នះអាកាត់កពូលភ្នំមកក៏តែមិនកើតអាស្អីក៏តែមិនកើតអាស្អីក៏តែមិនកើតអស់ចាញ់ណាចាញ់ណាប្រណំកាយថ្វាយវន្ទាប្រណំកាយបានពោលតើពោលញ៉ែញោមយ៉ាងពោលតែបបិទ្ធព្រះអង្គជាបុគ្គលកំពូលលើលោកឃើញទេញ៉ែញោមបុគ្គលអស្ចារ្យណាព្រះអង្គអស្ចារ្យណាជាបុគ្គលប្រសើរជាងគេក្នុងលោកព្រះអង្គបានត្រាស់ដឹងហើយបើព្រះអង្គបានត្រាស់ដឹងហើយសូមព្រះអង្គមកចម្លងខ្ញុំព្រះអង្គទាំងអស់ដែលជាសត្វផងពោលអញ្ចឹងបើពោលហើយទៅក៏ត្រឡប់ទៅវិញទៅបើទៅបាត់ទៅដល់លមីទៅបាត់ទេវតាអទៅហ្មងស្ងាត់ដល់យើងតោះចូលទៅមណ្ឌលពោធិព្រឹកវិញ
ចូលទៅព្រះអង្គនឹងដឹងហើយចូលណាទេវតាត្រឡប់មកទាំង10000ចក្រវាលថាព្រះអង្គប្រសើរអស្ចារ្យបុគ្គលណាមួយប្រៀបប្រដូចស្មើព្រះអង្គមិនមានបានប្រសិទ្ធនាមឈ្មោះព្រះអង្គមួយទៀតថាព្រះវិចិត្រមារញាតិញោមធ្លាប់ឮដែរធ្លាប់ឮដែរពនាមហ្នឹងព្រះវិចិត្រមារប្រែជាភាសាខ្មែរថាព្រះឈ្នះមីហើយឃើញទេញាតិញោមជាយោហេពុទ្ធសាសរីមតោអយ៉ាងមីរសច្ចៈបាបិមតោបរាជយោអុខោសយងពោតិមន្ទេប្រមោតិតាព្រះឈ្នះមីហើយឃើញទេមីមានចិត្តបាបមីចាញ់ព្រះអង្គហើយឃើញទេញោមនេះទេវតាមកឲ្យសាទុកាយតាពាក្យហ្នឹងពាក្យទេវតាអ្នកនិយាយណាពាក្យទេវតាអ្នកសាទុកាថាព្រះអង្គអស្ចារ្យព្រះអង្គប្រសើរព្រះអង្គឈ្នះមីហើយឃើញទេញាតិញោមរហូតដល់នារំលងអត្រិតពេលទៀបភ្លឺព្រះអង្គបានសម្ដែងនៅញៀនទាំងឡាយ3ចតោបបាតញ្ញានបពេនវាសានុសតិញ្ញានអសវៈខយញ្ញានពិចារណាកាត់បងអសវៈរបស់លោកបានសម្ដែងត្រាស់ដឹងជាព្រះពុទ្ធមួយព្រះអង្គក្នុងលោកទៅឃើញទេញាតិញោមនៅក្នុងថ្ងៃពុទ្ធពេញបរមីខែពិសាខឆ្នាំរកាគឺជាថ្ងៃដែលព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណត្រាស់ដឹងព្រះអង្គត្រាស់ដឹងហើយនឹង49ថ្ងៃអត់មានដែរសោយអាហារទេគង់នៅចិត្តស្រះមុចលិន7ថ្ងៃគង់នៅក្រោមដើមអច្ឆបាលនីក្រោធ7ថ្ងៃគង់លើរតនៈបលាំង7ថ្ងៃគង់នៅចង្ក្រមនៅផ្ទះកែវដែលវិចិត្រដោយព្រះធម៌84000ឯនោះ7ថ្ងៃអញ្ចឹង77ដកវាត្រូវជា49អញ្ចឹងក្នុងកំឡុង49ថ្ងៃនេះព្រះអង្គគ្មានសោយអាហារទេតែមីហ្នឹងមិនមែនទៅអស់ចិត្តទេត្រាស់ដឹងហើយភ្លាមភ្លាមមីមកម្ដងទៀតញោមអីមីមកទៀតមកទៀតអូអរៀងទេមកទៀតទេញោមពេលព្រះអង្គគង់ក្រមអច្ឆបាលនីក្រោធនោះមាននឹងមកទៀតមកថ្វាយបង្គំព្រះអង្គបាទពិតព្រះអង្គសុំព្រះអង្គព្រះមេត្តាអរិទ្ធនីយាងចូលនិព្វានចោះមកសុំព្រះអង្គឲ្យចូលនិព្វានតែពេលនោះញោមព្រះអង្គបានត្រាស់ដឹងទៅហើយនៅធ្វើអីចូលនិព្វានទៅអត់ចង់ឲ្យព្រះអង្គទៅប្រោះសត្វណាទេឲ្យបានតែនិព្វានព្រះអង្គមួយនោះបានព្រះអង្គត្រាស់តែម្នាលមីអើយតថាគតណាមិនតាន់បរិនិព្វានទេដរាបណាសាវកតថាគតនឹងមានសាវកតថាគតចេះសំដែងធម៌ព្រះធម៌ព្រះវិន័យរបស់តថាគតនៅបដិស្ថានឋិតនៅជានិច្ចនិរន្តរ៍ហើយសត្វលោកដែលសម្ដេចមគ្គផលបានដរាបនោះតថាគតនឹងបរិនិព្វានហើយតែឥឡូវនេះតថាគតមិនតាន់បរិនិព្វានទេសាវកតថាគតមិនតាន់មានផងអ្នកបានសัตว์លោកដែលបានមគ្គបានផលក៏មិនទាន់បានសម្រេចផងអញ្ចឹងតថាគតមិនទាន់បរិនិព្វានទេហើយសាវកតថាគតអត់ទាន់ចេះសំដែងពធតពីតថាគតផងដរាបណាមានទាំងអស់ហ្នឹងបានតថាគតបរិនិព្វានគេតូចចិត្តគេកយំមុខកញ្ញើមុខសពូនចេញទៅញោមចេញទៅចេញទៅទៅចំមកផ្លូវបែកជា4គេអង្គុយគូសដីគេពិបាកចិត្តគេណាញោមកូនកំមុំគេ3នាក់មកសួរបៃតាគេហ្នឹងកូនកំមុំមីណាញោមនាងតណ្ហានាងរាគានាងអរតីញាតិញោមដែរឃើញគំនូទេដល់ឃើញទេប្រហែលជាសួរទៅឃើញអត់ទៅធ្វើម៉េចទៅដល់ម៉ោងឥឡូវហើយហ្នឹងបើ55នាទីហើយហ្នឹងកូនកំមុំគេសួរបបៃតា
ណណាធ្វើឲ្យប្របីតាអន់បតីថាគ្មានណណាទេបុត្រីគឺមានតែសមណគោដំឥឡូវទុកឲ្យបុត្រវិញទុកឲ្យបុត្រីមើលចាំមើលបុត្រីទៅធ្វើយ៉ាងម៉េចឲ្យសមណគោដំនោះជ្រុះស្បង់ពីពោអស់មានអីទៅដល់ព្រះអង្គពងគង់នៅលើរតនបល្ល័ង្កនឹងបិទភ្នែកនាងនោះទៅដល់រំមកចាក់ក្បាច់មុខព្រះនឹងញញុំប្រកាសជាធ្លាប់ឃើញគំនូរមែនទេញោមណាហ្នឹងហើយទៅរំហើយរំនោះមិនមែនរំស្លៀកពាក់ត្រឹមត្រូវទេបើតាមកពីរំហឺហឺសំនាងហើយចេះរំមុខព្រះបើរំមុខប៉ាឡោហឺបើរំនោះមិនមែនរំធម្មតាទេណាញញុំតែព្រះអង្គនៅថ្មឹងធ្វើម៉េចធ្វើទៅព្រះអង្គធ្វើតែមិនដឹងញោមអស់តម្រេះបានចេញបាត់ទៅអញ្ចឹងមិនមែនមីអស់ចិត្តទៀតដល់ពេលព្រះអង្គនៅសល់3ខែទៀតបរិណពីមីមកម្ដងទៀតណែញញោមមកទៀតមិនរៀងមកទៀតបានព្រះអង្គត្រាស់ជាមួយមីថាមីអើយចូលខ្វល់ខ្វាយតិចចុះណែតថាគតនៅសល់តែ3ខែទៀតទេនឹងបរិណពានហើយជួយព្រះអង្គសន្យាថាមានសាវកអ្នកចេះសំដែងធម៌មានអ្នកសម្ដែងមគ្គផលបានបរិណពានដោយតែអ្វីដែលព្រះអង្គសន្យាមែនអញ្ចឹងព្រះអង្គក៏នៅសល់3ខែគឺបានបរិណពានទៅក្រោយមកទៀតទៅហើយឆ្ងាយទៅហើយចិត្តចប់ទៅហើយនោះមែនទេញោមណាហ្នឹងហើយអញ្ចឹងនេះអាត្មាលើកឡើងសំដែងនៅក្នុងព្រះគាថាទី1ពីហុងសាសមៈភិណិមមិទសាវតន្តង្គ្រីមេកលាំងឧទ្ធិតខោរសសេនមេរាំងទានេតិធម្មវិធានីជីតវាមនន្តោតន្តេយសាវតតេជាយមាំងកលីនេះតើមើលថាតាមលោកមួយមកថាឲ្យមាត់ក្អូបព្រះមនន្តលោកាចាចាញ់ក្រុងមាចិត្តមោហន និមិត្តដៃ1000កាន់សត្រាវុធនីនីជីគ្រីមេខលជាតិកោជនាតខ្ទោពសធាប្រមដោយមានសេនាពន្លឹកលុនកងសពសៀតដោយធម្មវិធីទានបារមីជាប្រធានក្រុងមីចាញ់ត្រង់ញៀនប្រណមកាយថ្វាយវន្ទាឫជ័យជ័យមង្គលចូលមានដល់យើងរាល់គ្នាដោយដែលចេះជ័យយាព្រះឈ្នះមីគ្រានុហងអនុមោទនាអញ្ចឹងយើងបានមង្គលនឹងហើយទាំងអស់គ្នាណាញាតិញោមណាអញ្ចឹងបទធរទេសនាក៏ចប់ត្រឹម58នាទីប៉ុណ្ណេះឯងមិននឹងបញ្ចប់ខ្ញុំបកណាអាត្មាភាពសំលើកនៅកុសលអម្បាលម៉ានឧទ្ទិសជូនដល់ឧបាសកឋានអានឧបាសិកាឯកលឹងលោកតាផាន់លោកគិលុំបើដែលបានលះលោកនេះសូមអនុមោទនាបុណ្យអំពីកូនចៅប្រុសស្រីបានធ្វើឧទ្ទិសជូនម្យ៉ាងទៀតសំលើកបុណ្យកុសលបានមែនប្រគេនប្រគុណចាស់ជូនញោមញាតពុទ្ធបរិស័ទទាំងអស់អ្នកស្ដាប់នៅទីនេះនិងតាមវត្ថុសំបានសុខបានចម្រើនទីបំផុតនៃជាតិរួចចាក់ទុកទាំងពួងសូមអនុមោទនា
យ៉ាងសង្កេបអ្នកសមត្តាធរទេសនាសម្ដែងអំពីពុទ្ធជ័យមង្គលត្រង់គាថាទី1សន្និមត្តចប់សង្ខេបខ្លីប៉ុណ្ណេះឯងអេវ៉ាំងबाहुं सहस्रमभिनिन्नित सायुधन्तं गिरिमेखलं मुदित घोरससेनमारं दानादिदं विधिना जितवा मुनिन्दो तं तेजसा भवतु ते जयमंगलानि